រសួស្តីលោកលោកស្រីនាងកញ្ញាលោកអ្នកនាងកំពុងបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយស៊ូងសុកភារីអំពើហិង្សានៅក្នុងតំណាក់ដីធ្លីនៅខេត្តព្រះសីហនុមន្ត្រីកងរាជអាវុធហត្ថ6នាក់និងទាហានម្នាក់ទទួលពិន័យរដ្ឋបាលនិងត្រូវកសាងសំណុំរឿងទៅតុលាការសមត្ថកិច្ចថានឹងស៊ើបអង្កេតរកឲ្យឃើញមេក្លោងគ្រឿងញៀននៅមជ្ឈមណ្ឌលរងបច្ចេកវិទ្យារបស់ចិនបោះជំហានទៅមុខខ្លាំងប៉ុន្តែកត្តាសុវត្ថិភាពនៅបន្តចោទជាបញ្ហា RFI កងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចេញមកធ្វើសន្និសីទកាសែត1នៅថ្ងៃម្សិលមិញដើម្បីប្រកាសពីលទ្ធផលនៃការស៊ើបអង្កេតលើមន្ត្រីកងរាជអាវុធហត្ថដែលប្រើប្រាស់អំពើហិង្សាលើពលរដ្ឋក្នុងពេលចុះអនុវត្តសាលដីកាលើទំនាស់ដីធ្លីមួយកន្លែងដែលស្ថិតនៅខេត្តព្រះសីហនុកាលពីថ្ងៃទី24ខែមករាឆ្នាំ2019កន្លងទៅតរិយាការចុងក្រោយគឺមានមន្ត្រីកងរាជអាវុធហត្ថចំនួន5នាក់រួមទាំងមេបញ្ជាការរង PM ខេត្តព្រះសីហនុម្នាក់ត្រូវទទួលរងពិន័យរដ្ឋបាលខណៈដែលមន្ត្រី PM ម្នាក់និងទាហានម្នាក់ទៀតត្រូវបានកសាងសំណុំរឿងបញ្ជូនទៅតុលាការប្រឈមនឹងការជាប់ទោសអង្គបន្ថនជូនព័ត៌មានលោកឧត្តមសេនីយ៍ត្រីអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ក្រោយពីបញ្ចប់សន្និសីទកាសែតថាការដែលក្រុមប្រឹក្សាវិន័យរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសសម្រេចដាក់វិន័យទៅលើ PM ទាំង5នាក់នោះគឺបណ្ដាលមកពីពួកគេធ្វើប្រហែសក្នុងការគ្រប់គ្រងស្ថានភាពដែលនាំឲ្យមានហិង្សាកើតឡើងហិង្សាដែលបណ្ដាលឲ្យពលរដ្ឋ2នាក់រងរបួសដោយគ្រាប់កាំភ្លើងបើតាមលោកអេងហ៊ីគ្រាប់កាំភ្លើងដែលត្រូវពលរដ្ឋនោះមិនមែនជាគ្រាប់កាំភ្លើងដែលបំពាក់ឲ្យកងរាជអាវុធហត្ថដែលចុះប្រតិបត្តិការនោះទេពោលជាគ្រាប់កាំភ្លើងកែច្នៃតែលោកបានអះអាងថាសមត្ថកិច្ចនៅតែបន្តស្រាវជ្រាវរកម្ចាស់គ្រាប់កំភ្លើងកែច្នៃនោះបន្ថែមទៀតសូមបញ្ជាក់ថាតុល្យការចុងក្រោយគឺមានមន្ត្រីកងរាជអាវុធហត្ថចំនួន5នាក់រួមទាំងមេបញ្ជាការរង PM ខេត្តប្រសិទ្ធអនុម្នាក់ត្រូវទទួលវិន័យរដ្ឋបាលគណៈមន្ត្រី PM ម្នាក់និងទាហានម្នាក់ទៀតត្រូវបានកសាងសំណុំរឿងបញ្ជូនទៅតុលាការប្រឈមនឹងការជាប់ទោសបាទទោះជាបែបនេះក្តីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានប្រកាសសុំទោសជាសាធារណៈចំពោះករណីកើតមានហិង្សានៅគ្រាចុះអនុវត្តសាលដីកាលើទំនាស់ដីធ្លីនៅខេត្តព្រះសីហនុកាលពីថ្ងៃទី24ខែមករាឆ្នាំ2019កន្លងមកនេះគួររំលឹកជូនដែរថាទំនាស់ដីធ្លីនៅខេត្តព្រះសីហនុកាលពីថ្ងៃទី24មករានោះបណ្ដាលឲ្យមនុស្សម្នាក់រងរបួសធ្ងន់ដោយគ្រាប់កាំភ្លើងនិងម្នាក់ទៀតរងរបួសស្រាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់នៅរសៀលថ្ងៃម្សិលមិញថាគណនីទំព័រ Facebook ផ្លូវការរបស់លោកពិតជាមានក្រុមអូក្រិដ្ឋជនបច្ចេកវិទ្យាឬហៅថា hacker ចូលទៅលួចគ្រប់គ្រងនិងបានលុបចោលទិន្នន័យព័ត៌មានសំខាន់ៗមួយចំនួនធំតាមលោកហ៊ុនសែននៅពេលនេះក្រុមហ៊ុន Facebook កំពុងតែស៊ើបអង្កេតរមុកជនដៃដល់ដែលលោកហ៊ុនសែនចោទថាមានចេតនាអាក្រក់បំពុលនិងបំផ្លាញព័ត៌មាននៅក្នុងសង្គមជាតិខ្មែរសូមរំលឹកជូនថាកាលពីព្រឹកថ្ងៃម្សិលមិញនៅលើទំព័រ Facebook លោកនាយករដ្ឋមន្ត្រីមានបង្ហោះសារព្រមានថានឹងបិទ Facebook មិនឲ្យមានការប្រើប្រាស់នៅក្នុងស្រុកខ្មែរតទៅទៀតទេប្រសិនបើក្រុមហ៊ុន Facebook បានលុបនិងព្យាយាមបិទគណនីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយសារនោះត្រូវបានផ្សព្វផ្សាយភ្លាមទំព័រព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាល Fresh News ក៏បានចេញផ្សាយព័ត៌មានថាទំព័រ Facebook របស់លោកហ៊ុនសែនត្រូវបានគេ hack មែនតកតងតំណឹងលោកនាយករដ្ឋមន្ត្រីដែរនៅថ្ងៃម្សិលមិញលោកហ៊ុនសែនបានអំពាវនាវកុំឲ្យប្រជាពលរដ្ឋមានការតក់ស្លុតពាក់ព័ន្ធទៅនឹងជំងឺឆ្កែឆ្កួតនិងទៅស្វែងរកសេវាចាក់វ៉ាក់សាំងរហូតវិទ្យាស្ថានប៉ាសទ័រផ្ដល់សេវាមិនទាន់
ការអំពាវនាវនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបានសង្កេតឃើញថានារយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះប្រជាពលរដ្ឋរាប់រយនាក់បានសម្រុកទៅចាក់ថ្នាំបង្ការនៅឯវិទ្យាស្ថានប៉ាស្ទ័របើតាមលោកនាយករដ្ឋមន្ត្រីប្រជាពលរដ្ឋគួរតែຕົកឬក៏ផ្ដល់ឱកាសឲ្យអ្នកដែលត្រូវឆ្កែខាំពិតប្រាកដទៅទទួលសេវាចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតនេះការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីបានធ្វើឡើងនៅក្នុងទិវាជាតិទីក្រុងស្អាតលើកទី7ដែលបានធ្វើឡើងនៅឯសន្តិការសុខាក្រុងភ្នំពេញសូមស្ដាប់ការលើកឡើងរបស់លោកហ៊ុនសែននៅក្នុងរយៈពេលប៉ុន្មានថ្ងៃនេះមានការជ្រួលច្របល់និងតក់ស្លុតសម្រាប់ប្រជាពលរដ្ឋមួយចំនួនដែលផ្អើលតាមគ្នាតាក់តងជាមួយនឹងការស្លាប់ដោយសារឆ្កែខាំរឿងនេះខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះប្រជាពលរដ្ឋនៅទូទាំងប្រទេសសូមកុំឲ្យមានការតក់ស្លុតនិងភ័យខ្លាចរហូតទៅដល់វិជាឋានប៉ាស្ទ័រនិងទីកន្លែងនានាដែលមានមនុស្សទៅកកកុញដើម្បីទទួលយកសេវាវ៉ាក់សាំងដែលមិនមែនជាសក្តិត្រូវការចាំបាច់របស់ខ្លួនអ្នកដែលមិនមានឆ្កែខាំក៏ទៅរកវ៉ាក់សាំងដែរដែលធ្វើឲ្យកកស្ទះដូច្នេះក្រសួងសុខាភិបាលបានធ្វើការអំពាវនាវរួចហើយយើងពិតជានឹងខិតខំដោះស្រាយក៏ប៉ុន្តែអ្នកដែលមិនមានឆ្កែខាំឬឆ្មាខាំក៏បែរជាទៅដល់ទីនោះដែរបានធ្វើឲ្យពិបាកទៅដល់អ្នកដែលត្រូវទទួលវ៉ាក់សាំងព្រោះវាមានកម្មវិធីទទួលវ៉ាក់សាំងដោយមនុស្សត្រូវទទួលអ្នកប្រមាណត្រូវទទួលមួយថ្ងៃហ្នឹងព្រោះអ្នកដែលធ្លាប់ទទួលវ៉ាក់សាំងដែលទទួលធ្លាប់ឆ្កែខាំឬឆ្មាខាំឬស្អីដែលទទួលវ៉ាក់សាំងនោះគឺទទួលទៅហើយអាហ្នឹងប៉ុន្តែអ្វីដែលសំខាន់គឺអ្នកដែលគ្មានឆ្កែខាំឬឆ្មាខាំនោះបែរជានាំគ្រាទៅកកកុញនៅទីកន្លែងទទួលវ៉ាក់សាំងហើយរហូតទៅដល់បតិចប្រាសានឹងជេរបចោទៅលើវិជាឋានប៉ាស្ទ័រនឹងតិចទៀតទៅលើក្រសួងសុខាភិបាលផងអញ្ចឹងបញ្ហានេះគឺដោយដែលក្រសួងសុខាភិបាលបានធ្វើការអំពាវនាវការការពារដើម្បីកុំឲ្យមានជំងឺគេហៅថាឆ្កែឆ្កួតឬសត្វខាំវិធីដែលល្អជាងគេកុំឲ្យឆ្កែខាំអានោះគឺមានតែប៉ុណ្្នឹងទេគឺល្អជាងគេហើយហើយនៅក្នុងឱកាសចូលរួមនៃទិវាជាតិទីក្រុងស្អាតនាថ្ងៃម្សិលមិញផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ចេញនៅការងារអតិភិបឲ្យក្រសួងប្រៃសណីនិងទូរគមនាគមន៍ត្រូវតែបំពាក់ឲ្យមានប្រព័ន្ធ free wifi នៅតាមគោលដៅទេសចរសំខាន់សំខាន់ក្នុងរាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុនិងខេត្តបាត់ដំបងឲ្យបានមុនឆ្នាំ2023នេះគឺជាអតិភិបការងារមួយក្នុងចំណោមអតិភិបការងារចំនួន5ដែលលោកនាយករដ្ឋមន្ត្រីដាក់ចេញដើម្បីត្រៀមធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមនៅឆ្នាំ2023និងសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030របស់អង្គការសហប្រជាជាតិកិត្តិកម្មថ្ងៃម្សិលមិញអាជ្ញាធរមានសមត្ថកិច្ចបានបន្តសាកសួរចម្លើយលើមនុស្សជាង300នាក់ដែលត្រូវបានឃាត់ខ្លួនពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលរកអាជ្ញាធរអះអាងថាអ្វីៗកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតស្រាវជ្រាវដើម្បីរកឲ្យឃើញមេខ្លោងគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលរកនេះយកទៅផ្ដន្ទាទោសតាមច្បាប់សូមស្ដាប់វ៉ាន់សុគន្ធាលោកមកជីតូអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គលេខាធិការរងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនបានអះអាងប្រវត្តិបរិង្គអន្តរជាតិ RFI នៅថ្ងៃច័ន្ទនេះថាអាញាធោនឹងបន្ថែមពេលវេលា24ម៉ោងទៀតដើម្បីបន្តសាកសួររកចម្លើយលើជនសង្ស័យពាក់ព័ន្ធគ្រឿងញៀនជាង300នាក់នៅក្នុងគុកបំណងរកឲ្យឃើញនៅមេខ្លោងគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលកំសាន្តរកលោកថាតុលាការក៏បានឯកភាពនឹងអាញាធោហើយដែរក្នុងការបន្ថែមពេលវេលាសាកសួរនេះយ៉ាងណាក៏ដោយមកទល់នឹងពេលនេះអាញាធោនៅមិនទាន់រកឃើញប្រភពនៃការចែកចាយគ្រឿងញៀននិងមេខ្លោងនៅឡើយទេ
គួរបញ្ជាក់ថាកងកម្លាំងនគរបាលរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី22កុម្ភៈកន្លងទៅបានឆ្មក់ចូលទៅចាប់ឃាត់ខ្លួនមនុស្សប្រុសស្រីដែលភៀសច្រើនជាយុវជនចំនួនជាង300នាក់នៅក្នុងមជ្ឈមណ្ឌលកំសាន្តរងសង្ស័យពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនក្នុងនោះក៏មានជនជាតិចិនចំនួន14នាក់ផងដែរបន្ទាប់ពីឃាត់ខ្លួនសមត្ថកិច្ចបានដកហូតនៅសារធាតុញៀនប្រមាណជា50គីឡូក្រាមនិងកាំភ្លើងខ្លីមួយដើមក្រោយប្រតិបត្តិការនេះមួយថ្ងៃសមត្ថកិច្ចក៏បានសម្រេចបិទមជ្ឈមណ្ឌលកំសាន្តរកដើម្បីផ្តល់លទ្ធភាពឲ្យអាជ្ញាធរនិងតុលាការបន្តនីតិវិធីស្រាវជ្រាវរកប្រភពនៃការនាំចូលគ្រឿងញៀននិងក្រុមជនល្មើសក្រុមជនសង្ស័យទាំងជាង300នាក់កំពុងស្ថិតនៅស្នងការនគរបាលរាជធានីភ្នំពេញនៅឡើយក៏ត្រឹមថ្ងៃនេះដើម្បីបន្តសាកសួរចម្លើយនិងស្រាវជ្រាវវែកអរកមុខមេខ្លងបាទតាមលោកម៉ាក់ជីតូអាញាធិបបានញែកក្រុមជនសង្ស័យទាំងនេះជា3ក្រុមគឺក្រុមមិនជាប់ពាក់ព័ន្ធនឹងគ្រឿងញៀននិងត្រូវធ្វើការអប់រំណែនាំនិងឲ្យវិលត្រឡប់ទៅផ្ទះសម្បែងវិញរីឯក្រុមប្រើប្រាស់គ្រឿងញៀននិងបញ្ជូនទៅកាន់មណ្ឌលបានសាបគ្រឿងញៀនចំណែកក្រុមចែកចាយគ្រឿងញៀននិងត្រូវកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការប៉ុន្តែនៅពេលនេះលោកថាមិនទាន់សរុបបាននៅឡើយទេថាតើអ្នកណាខ្លះជាអ្នកចែកចាយអ្នកប្រើប្រាស់និងអ្នកមិនជាប់ពាក់ព័ន្ធដោយឡែកតតងទៅនឹងវិធានការច្បាប់ទៅលើម្ចាស់មជ្ឈមណ្ឌលកំសាន្តអរុកវិញលោកម៉ាក់ជីតូមិនអាចបញ្ជាក់ឲ្យបានច្បាស់លាស់នោះទេដោយលោកអះអាងថាកំពុងកសាងសំណុំរឿងទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយរឿងខត់ខ្លួនយ៉ាងណាយ៉ាងណីនោះគឺរងចាំមើលលទ្ធផលនៃការកសាងសំណុំរឿងនេះសិននៅរុស្ស៊ីថ្ងៃច័ន្ទម្សិលមិញអគ្គលេខាធិការបកកុម្មុយនីសនិងជាប្រធានរដ្ឋវៀតណាមលោកគូវៀនភូត្រុងបានមកដល់ប្រទេសកម្ពុជាដើម្បីបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃក្នុងគោលដៅរឹតចំណងទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរនៅក្នុងដំណើរទស្សនកិច្ចនេះលោកគូវៀនភូត្រុងបានចូលគាល់ព្រះមហាក្សត្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រមទាំងមានគម្រោងជួបជាមួយប្រធានរដ្ឋសភាលោកហេងសំរិនប្រធានព្រឹទ្ធសភាលោកសៃឈុំនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរជាសំងៀមមកជម្រាបពីព័ត៌មានអន្តរជាតិវិញបច្ចេកវិទ្យារបស់ចិនកំពុងមានការរីកចម្រើននិងមានឥទ្ធិពលខ្លាំងគ្របដណ្ដប់លើវិស័យទូរគមនាគមន៍ពិភពលោកក៏ប៉ុន្តែបញ្ហាសន្តិសុខគឺជាបញ្ហាចោទចំពោះបច្ចេកវិទ្យាទំនើបចុងក្រោយគេឬហៅថា 5G ដែលកំពុងតែអភិវឌ្ឍដោយក្រុមហ៊ុនទូរគមនាគមន៍ដ៏ធំរបស់ចិន Huawei នេះនេះគឺជាការក្រើនរំលឹករបស់ប្រធានផ្នែកសន្តិសុខប្រព័ន្ធអ៊ីនធឺណិតជាតិអង់គ្លេសនៅក្នុងប្រទេសសិង្ហបុរីនៅថ្ងៃច័ន្ទម្សិលមិញសូមស្ដាប់អង្គកំអន់ប្រទេសជាច្រើនកំពុងរងចាំប្រើបច្ចេកវិទ្យា 5G របស់ចិនក៏ប៉ុន្តែបញ្ហាសវត្ថិភាពបានធ្វើឲ្យអតិថិជនខ្លាចរអាទៅវិញព័ត៌មានស្ដីអំពីការធ្វើចារកម្មតាមរយៈឧបករណ៍ទូរស័ព្ទរបស់ក្រុមហ៊ុនចិនកាន់តែល្បីឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតធ្វើឲ្យប្រទេសមួយចំនួនបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះវត្តមានឧបករណ៍ទូរស័ព្ទទំនើបដែលផលិតដោយក្រុមហ៊ុនចិន Huawei ជាក់ស្ដែងគណៈពេលដែលវត្តមាននៃបច្ចេកវិទ្យាថ្មីរបស់ Huawei ត្រូវបានហាមប្រាមមិនឲ្យចូលក្នុងទីផ្សារសហរដ្ឋអាមេរិកអូស្ត្រាលីនិងនូវែលសេឡង់ប្រទេសអង់គ្លេសក៏ចាប់ផ្ដើមធ្វើការត្រួតពិនិត្យលើផ្នែកសុវត្ថិភាពដើម្បីសម្រេចថាតើគួរប្រើបច្ចេកវិទ្យារបស់ Huawei ក្នុងបណ្ដាញ 5G របស់អង់គ្លេសឬក៏អត់ក្រៅពីនេះកាលពីឆ្នាំ2018កន្លងទៅថ្មីៗនេះមន្ត្រីជំនាញជាច្រើនរូបរបស់មជ្ឈមណ្ឌលសន្តិសុខអ៊ីនធឺណិតជាតិអង់គ្លេសបានជួបពិភាក្សាជាមួយនឹងអគ្គនាយកក្រុមហ៊ុន Huawei ក្រោយកិច្ចពិភាក្សានេះភាគីទាំងពីរបានឯកភាពគ្នាលើចំណុចមួយចំនួនដែលទាមទារដោយអង់គ្លេសដើម្បីបំពេញតាមតម្រូវការសុវត្ថិភាពដ៏ខ្ពស់របស់រដ្ឋាភិបាលទីក្រុងឡុងប្រ
្រធានផ្នែកសន្តិសុខប្រព័ន្ធអ៊ីនធឺណិតអង់គ្លេសបាននិយាយថាអង់គ្លេសត្រូវការទីផ្សារសេរីចម្រុះដែលពោពេញទៅដោយការប្រកួតប្រជែងទាំងលើគុណភាពនិងសុវត្ថិភាពព្រមទាំងតម្លៃផងដែរលោកសង្កឹមថាគ្រប់គ្នានឹងយល់អំពីហេតុផលដែលទីក្រុងឡុងប្រថុយគ្រោះថ្នាក់ដោយអនុញ្ញាតឲ្យក្រុមហ៊ុនចិនមានវត្តមាននៅក្នុងប្រទេសសូមជម្រាបជូនថាកាលពីឆ្នាំទៅមិញអូស្ត្រាលីបានដាក់បំរាមមិនឲ្យក្រុមហ៊ុន Huawei លក់ឧបករណ៍ទូរស័ព្ទដែលមានបំពាក់បច្ចេកវិទ្យា 5G នៅក្នុងទីផ្សារអូស្ត្រាលីបានឡើយស្របពេលដែលប្រទេស New Zealand បានដាក់កំហិតមិនឲ្យក្រុមហ៊ុនទូរគមនាគមន៍ក្រាក់ក្រាក់របស់ខ្លួនប្រើបច្ចេកវិទ្យារបស់ Huawei ដែរចំណែកឯរដ្ឋអាជ្ញាអាមេរិកវិញថ្មីៗនេះកំពុងតែធ្វើការចោទប្រកាន់ចំពោះក្រុមហ៊ុន Huawei ថាបានលួចបច្ចេកវិទ្យាពីអាមេរិកដោយបំពានច្បាប់កម្មសិទ្ធិបញ្ញាអន្តរជាតិផងដែរសូមរំលឹកជូនថាបច្ចុប្បន្ននេះ Huawei គឺជាក្រុមហ៊ុនលក់ទូរស័ព្ទដៃ Smartphone ធំលំដាប់ទី2នៅលើពិភពលោកនេះបន្ទាប់ពីក្រុមហ៊ុន Samsung និងជាអ្នកផ្គត់ផ្គង់ឧបករណ៍ទូរស័ព្ទឈានមុខគេសម្រាប់បណ្ដាញ 5G កាលពីថ្ងៃអាទិត្យលោកប្រធានាធិបតីអាមេរិក Donald Trump បានប្រកាសលើកពេលដំឡើងពន្ធលើទំនិញចិននាំចូលអាមេរិកនិងសង្ឃឹមមានជំនួបកំពូលជាមួយសមាភិកគីចិនលោក Xi Jinping ការសម្រេចយ៉ាងដូចនេះមកពីលោក Trump បានមើលឃើញថាកិច្ចចរចាពាណិជ្ជកម្មរវាងអាមេរិកនិងចិនកំពុងតែចម្រើនទៅមុខនិងអាចទទួលបាននូវកិច្ចព្រមព្រៀងល្អមួយនាពេលឆាប់ៗគូរំលឹកជូនថាលោកដូណាល់ត្រាំបានទុកពេលឲ្យចិនត្រឹមថ្ងៃទី1ខែមីនាដើម្បីរកឲ្យបាននៅកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយអាមេរិកបើមិនដូច្នោះទេលោកនឹងដំឡើងពន្ធលើទំនិញចិននាំចូលអាមេរិកពី10ទៅ25%សូមស្ដាប់គុយគុនធីរ៉ាខ្ញុំសប្បាយចិត្តនឹងប្រកាសថាសហរដ្ឋអាមេរិកបានចរចាប្រកបដោយផ្លែផ្កាជាមួយចិនស្ដីពីបញ្ហាសំខាន់សំខាន់មួយចំនួនរួមមានការការពារកម្មសិទ្ធិបញ្ញាការផ្ទេរបច្ចេកវិទ្យាវិស័យកសិកម្មសេវាផ្សេងផ្សេងអត្រាប្តូររូបិយប័ណ្ណនិងប្រធានរឿងជាច្រើនផ្សេងទៀតនេះជាសេចក្តីប្រកាសរបស់លោកត្រាំនៅក្នុងបណ្ដាញសង្គម Twitter នាថ្ងៃអាទិត្យម្សិលមិញគឺតាមរយៈសេចក្តីប្រកាសនេះហើយដែលលោកត្រាំបានបញ្ជាក់ពីការលើកពេលដំឡើងពន្ធពី10ទៅ 25% លើទំនិញចិននាំចូលអាមេរិកដែលគ្រោងអនុវត្តចាប់ពីថ្ងៃទី1មីនាខាងមុខទៅឆ្លើយតបនឹងការបោះដៃរបស់លោកត្រាំនេះទីភ្នាក់ងារផ្លូវការរបស់ចិនឈ្មោះស៊ិនហួបានបញ្ចេញប្រតិកម្មដូចគ្នានឹងការលើកឡើងរបស់លោកត្រាំតែទោះជាយ៉ាងនេះក្តីសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកនៅមិនទាន់បានបិទបញ្ចប់ជាស្ថានភាពនៅឡើយទេព្រោះអ្វីដែលលោកត្រាំបានប្រកាសគឺគ្រាន់ជាការលើកពេលប៉ុណ្ណោះលោកត្រាំដែលតែងប្រកាន់យកគោលការណ៍ស្មារតីនៅក្នុងការដោះដូរពាណិជ្ជកម្មជាមួយចិនមិនបានបញ្ជាក់ទេថាតើលោកនឹងទុកពេលប៉ុន្មានថ្ងៃឬប៉ុន្មានសប្តាហ៍ទៀតដើម្បីឲ្យភាគីអាមេរិកនិងចិនបន្តកិច្ចចរចារហូតសម្រេចបាននូវកិច្ចព្រមព្រៀងមួយនោះបើគិតតាំងពីដើមឆ្នាំ2019នេះក្រុមអ្នកចរចាអាមេរិកនិងចិនធ្លាប់បានជួបជជែកគ្នាចំនួន4ដងដោយលើកទី3បានធ្វើឡើងនៅក្នុងទីក្រុងប៉េកាំងនិងលើកទី4ក្នុងទីក្រុង Washington ពេញមួយសប្តាហ៍កន្លងទៅទាំងនេះជាសក្ខីកម្មដែលបញ្ជាក់ថាចិននិងអាមេរិកសុទ្ធតែមានឆន្ទៈចង់ដោះស្រាយបញ្ហាតាមផ្លូវសន្តិវិធីនៅក្នុងលិខិតមួយផ្ញើទៅឲ្យលោកត្រាំតាមរយៈប្រមុខដឹកនាំចរចាចិនលោកលីវហេកាលពីថ្ងៃសុក្រកន្លងទៅលោកប្រធានាធិបតីចិនស៊ីជីងពីងបានសរសេរដោយសង្ឃឹមថាកិច្ចចរចារវាងចិននិងអាមេរិកនឹងបន្តធ្វើនៅក្នុងបរិយាកាសនៃការគ្រប់គ្នាទៅវិញទៅមកកិច្ចសហប្រតិបត្តិការនឹងក្នុងស្មារតីឈ្នះឈ្នះ
ទោះបីជាប្រធានបទនៃកិច្ចចរចាបានផ្ដោតលើវិស័យកសិកម្មអត្រាប្តូរប្រាក់ឬការផ្ទេរបច្ចេកវិទ្យាក៏ដោយក៏គេមិនសូវទទួលបានព័ត៌មានលម្អិតស្ដីពីលទ្ធផលសម្រេចបាននៅក្នុងកិច្ចចរចាកន្លងមកដែរលោកដូណាល់ត្រាំបានបញ្ជាក់នៅក្នុងបណ្ដាញសង្គម Twitter ថាលោកនឹងជួបជាមួយសមាភិកចិនលោកស៊ីជីងពីងដើម្បីចុះត្រីខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មបើកិច្ចចរចារវាងចិននិងអាមេរិកមានភាពចម្រើនទៅមុខបន្ថែមទៀតនោះតាមគម្រោងលោកត្រាំនឹងទទួលជួបលោកស៊ីនៅក្នុងរដ្ឋ Floridaតែនៅមិនទាន់បានកំណត់ថ្ងៃខែនៅឡើយទេចំណែកលោកស៊ីក៏នៅមិនទាន់បានបញ្ជាក់ពីការយល់ព្រមតាមការអញ្ជើញរបស់លោកត្រាំនៅឡើយដែរនៅក្នុងប្រទេសជប៉ុនលោកនាយករដ្ឋមន្ត្រីស៊ីនហ្សូអាបេបានបញ្ជាក់ជាថ្មីនៅថ្ងៃម្សិលមិញពីភាពចាំបាច់ក្នុងការបន្តសាងសង់មូលដ្ឋានយោធាអាមេរិកថ្មីនៅលើកោះអូគីណាវ៉ាជំហររបស់លោកអាបេនេះពេលនេះបានធ្វើឡើងបន្ទាប់ពីប្រជាជនអូគីណាវ៉ាភាគច្រើនបានបោះឆ្នោតច្រានចោលលើគម្រោងសង់មូលដ្ឋានយោធាអាមេរិកថ្មីនេះប្រទេសរុស្ស៊ីតាមរយៈប្រមុខការទូតលោក Lavrov បានឲ្យដឹងនៅថ្ងៃម្សិលមិញថាខ្លួនត្រូវបានអាមេរិកតាក់ទងនិងចង់បានមតិយោបល់ខ្លះៗនៅមុនជំនួបរវាងលោកត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un ក្នុងទីក្រុង Hanoi នៅថ្ងៃទី27និង28ខែកុម្ភៈគេមិនដឹងថាតើអាមេរិកបានសួរអ្វីខ្លះទៅរុស្ស៊ីនិងថាតើរុស្ស៊ីបានផ្ដល់ដំបូន្មានអ្វីខ្លះដល់អាមេរិកទេប៉ុន្តែអ្វីដែលគេដឹងនោះគឺលោក Lavrov បានគូបញ្ជាក់ថាគេគ្មានដំណោះស្រាយឆាប់រហ័សចំពោះវិបត្តិនៅឧបទ្វីបកូរ៉េឡើយរួចបន្ថែមថាអាមេរិកអាចដកទណ្ឌកម្មខ្លះចេញពីកូរ៉េខាងជើងដើម្បីកាត់បន្ថយភាពតានតឹងនៅឧបទ្វីបកូរ៉េដោយឡែកបេសកជនពិសេសរបស់អាមេរិកសម្រាប់អាហ្វហ្គានីស្ថានទើបតែបានគូបញ្ជាក់នៅថ្ងៃម្សិលមិញថាលោកបានជួបប្រស្រ័យជាមួយមេដឹកនាំតាលីបង់មួយរូបនៅទីក្រុងដូហាប្រទេសកាតានាថ្ងៃទី1នៃការបន្តកិច្ចចរចាសន្តិភាពរវាងអាមេរិកនិងមេដឹកនាំតាលីបង់ការចុះហត្ថលេខានានានៅពុំទាន់ងាយនៅឡើយទេដោយភាគីតាលីបង់បានទាមទារច្រើនពេកដូចជាការលើកទណ្ឌកម្មលើពួកមេតាលីបង់និងការដោះលែងអ្នកទោសតាលីបង់ជាដើមខាងភាគីអាមេរិកបានទាមទារឲ្យពួកតាលីបង់ធ្វើការចរចាជាមួយរដ្ឋាភិបាលអាហ្វហ្គានីស្ថានដោយកន្លងមកពួកតាលីបង់តែងតែបដិសេធនិងថាពួកគេនៅពុំទាន់ត្រៀមខ្លួននៅឡើយទេជាបញ្ចប់ព័ត៌មានអន្តរជាតិដែលនិយាយពីលោកប្រធាននាយដ្ឋានប្រដ័យអ៊ីរ៉ាក់បាហាមសាឡេបានបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងប្រទេសបារាំងចាប់ដើមពីថ្ងៃច័ន្ទម្សិលមិញជាមួយនឹងសមាភិកបារាំងលោកម៉ាក្រុងប្រធាននាយដ្ឋានប្រដ័យអ៊ីរ៉ាក់លោកសាឡេត្រូវនិយាយពីកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខនិងការដោះដូរពាណិជ្ជកម្មរវាងប្រទេសទាំងពីរព្រមទាំងជោគវាសនារបស់ពួកជីហាត់បារាំងដែលកំពុងតែមានវត្តមាននៅក្នុងតំបន់សូមស្ដាប់នៃ Benedict លោក Baham Saleh ប្រធានាធិបតីអ៊ីរ៉ាក់ចាប់ផ្ដើមមកពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងប្រទេសបារាំងពីថ្ងៃច័ន្ទទី25កុម្ភៈនេះទៅនៅនេះឱកាសបំពេញទស្សនកិច្ចនៅប្រទេសបារាំងនេះប្រធានាធិបតីអ៊ីរ៉ាក់ត្រូវលើកនិយាយអំពីកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខនិងការប្រោះប្រទោសពាណិជ្ជកម្មរវាងប្រទេសបារាំងនិងអ៊ីរ៉ាក់ក៏ព្រមទាំងលើកអំពីជោគវាសនារបស់ពួកជីហាតបារាំងដែលកំពុងបន្តមាននៅក្នុងតំបន់នៅខណៈនេះបើទោះបីជាក្រុមអ៊ីស្លាមជីហាតចូលនិយមលែងត្រួតត្រានៅលើទឹកដីអ៊ីរ៉ាក់ទៀតហើយក្តីក៏ប្រទេសបារាំងនៅតែបន្តដាក់កងទ័ពខ្លួននៅក្នុងប្រទេសនេះទៀតការបន្តវត្តមានយោធាបារាំងនៅអ៊ីរ៉ាក់នេះជាអាចគឺដើម្បីបន្តបេសកកម្មបង្វឹកហាត់ការគ្រប់គ្រងខាងផ្នែកពោះភៀនិងការផ្ដោះប្ដូរព័ត៌មានរវាងបារាំងនិងអ៊ីរ៉ាក់
មួយវិញទៀតជោគវាសនារបស់ពួកយីហាត់បារាំងនៅក្នុងប្រទេសអ៊ីរ៉ាក៏ជាប្រធានបទមួយដែរនៅក្នុងកិច្ចពិភាក្សារវាងលោកអេម៉ានូអែលម៉ាក្រុងនិងលោកបាហាំសាឡេទីក្រុងប៉ារីមានបំណងចង់ឲ្យពួកយីហាត់បារាំងដែលកំពុងជាប់ក្នុងពន្ធនាគារនៅអ៊ីរ៉ាទទួលការកាត់ទោសនៅក្នុងប្រទេសនេះបើយោងតាមប្រភពជាច្រើនបានលើកឡើងអំពីការផ្ទេរនាពេលថ្មីៗនេះទៅអ៊ីរ៉ាក់នៅពួកជីហាតបរទេសដែលចាប់ខ្លួនបាននៅក្នុងប្រទេសសេរីក្នុងចំណោមនោះក៏មានពួកជីហាតបារាំងផងដែរបើសិនជាពលមានពិតមែននោះប្រទេសបារាំងចង់ឲ្យមានការកាត់ទោសពួកជីហាតទាំងនោះនៅក្នុងប្រទេសអ៊ីរ៉ាក់គឺក្នុងគោលដៅដើម្បីកាត់បន្ថយនឹងការវិលត្រឡប់របស់ពួកជីហាតអឺរ៉ុបមកក្នុងប្រទេសដើមខ្លួនវិញដោយឡែកការកសាងប្រទេសអ៊ីរ៉ាក់ឡើងវិញនិងការផ្ដោះប្ដូរសេដ្ឋកិច្ចរវាងប្រទេសបារាំងនិងអ៊ីរ៉ាក់នឹងត្រូវស្ថិតនៅក្នុងរបៀបវារៈនៃជំនួបប្រស័យរវាងលោកម៉ាក្រុងនិងលោកសាឡេផងដែរក្នុងឱកាសដំណើរទស្សនកិច្ចជាលើកទី1របស់លោកនៅក្នុងប្រទេសបារាំងក្នុងនាមជាប្រធានាធិបតីអ៊ីរ៉ាក់មួយវិញទៀតក៏ជាលើកទី1ដែរដែលមានប្រធានាធិបតីអ៊ីរ៉ាក់មួយរូបអញ្ជើញទៅទស្សនកិច្ចនៅទីស្នាក់ការ UNESCO ក្នុងថ្ងៃច័ន្ទនេះដើម្បីធ្វើការពិភាក្សាជាមួយអគ្គនាយិកាអង្គការ UNESCO ដែលជាជនជាតិបារាំងលោកស្រី Audrey Azoulay ជាកិច្ចពិភាក្សាគ្នាមួយដែលផ្ដោតទៅលើគម្រោងស្ថាបនាទីក្រុងមូស៊ូលឡើងវិញទីក្រុងមូស៊ូលដែលជាអតីតទីតាំងរបស់ពួកជីហាតនៅអ៊ីរ៉ាក់និងដែលត្រូវបំផ្លិចបំផ្លាញអនដ្រៃនៅក្នុងពេលនៃការវាយដណ្ដើមយកទីក្រុងនេះឡើងវិញនៅក្នុងឆ្នាំ2017វិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនេះនឹងបានតាមដានស្ដាប់នៅនាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលបានសុគន្ធាមានសេចក្តីរាយការណ៍ពីសង្គមស៊ីវិលថាអាជ្ញាធរត្រូវតែរកឲ្យឃើញមេខ្លោងជួយដូរគ្រឿងញៀនទៅការបង្ក្រាបមានប្រសិទ្ធភាពពិតប្រាកដនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកគុជគុនធីរាមានបទអន្តរាគមពីប្រទេសអេស៊ីបអឺរ៉ុបហើយនិងអារ៉ាប់បញ្ជាក់ពីភាពចាំបាច់ក្នុងការដោះស្រាយជម្លោះនៅមជ្ឈមបូព៌ាតែជៀសវាងប្រធានរឿងជំរងចម្រាស់ចំណែកនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយវ៉ាន់សុគន្ធាហើយចុងបញ្ចប់គឺជានីតិបត្យូការរបស់អឹងប៊ុនថនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការបង្ក្រាបបទល្មើសគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលកំសាន្តរកបង្កឲ្យមានការភ្ញាក់ផ្អើលនិងសាទរយ៉ាងខ្លាំងពីសំណាក់សាធារណជនប៉ុន្តែមកដល់ពេលនេះអាជ្ញាធរមានសមត្ថកិច្ចនៅមិនទាន់អាចវែករកឃើញមុខមេខ្លោងចែកចាយគ្រឿងញៀននេះនៅឡើយសង្គមស៊ីវិលកម្ពុជាដែលបានតាមដានសំណុំរឿងនេះបានលើកឡើងថាអាជ្ញាធរត្រូវតែវែករកមុខមេខ្លោងនោះឲ្យឃើញដើម្បីយកទៅផ្ដន្ទាទោសតាមច្បាប់ទើបការបង្ក្រាបគ្រឿងញៀនមានប្រសិទ្ធភាពសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាលោកមកជីតូអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គលេខាធិការរងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានអះអាងថាអាជ្ញាធរមានសមត្ថកិច្ចបានបន្ថែមពេលវេលា24ម៉ោងទៀតសម្រាប់បន្តធ្វើការសាកសួរស្រាវជ្រាវនិងធ្វើការស៊ើបអង្កេតលើជនសង្ស័យទាំងជាង300នាក់ដើម្បីវែករកមុខឲ្យឃើញនៅមេខ្លងជួញដូរគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលកំសាន្តរកលោកមកជីតូបានបន្ថែមពីលើបញ្ហានេះដូចនេះថាបាទឥឡូវមានគោលការណ៍ទី1អ្នកដែលអត់មានសារធាតុញៀននោះណាហ្នឹងទៅអប់រំណែនាំគាត់ឲ្យគាត់ត្រឡប់ទៅវិញ
ើចំពោះអ្នកដែលមានសាធារណៈអ្នកប្រើប្រាស់ហ្នឹងយើងអប់រំឲ្យម្ដាយមកទានាទៅយកទៅព្យាបាលស្ថានភាពសម្បត្តិទៅហើយដើម្បីពាក់ព័ន្ធនឹងមុខងារពាក់ព័ន្ធជំនួយសាយពាក់ព័ន្ធបងប្អូនយើងត្រូវជួយលាការប៉ុន្តែដល់ពេលនេះយើងកំពុងតែបកស្រុកចុះឡើងមិនទាន់សុខភាពទៀតដើម្បីរមៀលខ្លោងហ្នឹងបាទអត់តន់ចែកដាច់ថាអ្នកណាគេដែលជួញដូរអ្នកណាដែលប្រកាសមានខ្លាយក៏ប៉ុន្តែយើងនៅបន្តសិនអូនណាបាទជុំវិញបញ្ហាបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំនេះលោកតឹមម៉ាឡៃប្រធានបណ្ដាញយុវជនកម្ពុជាខ្ញុំមើលឃើញថាចំណាត់ការនៃការបង្ក្រាបគ្រឿងញៀនជាចំណាត់ការមួយល្អសម្រាប់ដើម្បីការការពារឲ្យយុវជនហ្នឹងគេចផុតពីការប្រព្រឹត្តគ្រឿងញៀននេះជាទីហោមួយប៉ុន្តែប្រសិនបើយើងមើលពីទស្សនវិជ្ជារួមប្រសិនជាយើងចង់ឲ្យមានការបាត់ឬក៏បំបាត់នៅការប្រព្រឹត្តគ្រឿងញៀនខ្ញុំយល់ថាមិនមែនជាចំណាត់ការតែមួយពេលទេឬក៏ចំណាត់ការដោយគោលការណ៍យន្តការច្បាស់លាស់សម្រាប់រដ្ឋាភិបាលឬក៏អាជ្ញាធរទេយើងដឹងថាចំណាត់ការមួយដែលអាចទទួលបាននៅការគោរពការកោតក្រែងពីពលរដ្ឋទូទៅពីប្រជាពលរដ្ឋនៅក្នុងប្រទេសតែម្ដងគឺយើងអាចនិយាយថាជាចំណាត់ការដែលមានការអស្ចារ្យជាច្បាស់លាស់ជាចំណាត់ការដែលមានការបង្ហាញនៅព័ត៌មានគ្រប់ជ្រុងជ្រោយជាចំណាត់ការដែលធ្វើឲ្យពួកគាត់ហ្នឹងយល់ថាជាចំណាត់ការដែលមានការប្រព្រឹត្តនៅអំពើពុករលួយនៅក្នុងនោះចំណែកលោកសុនជ័យដែលជានាយកប្រតិបត្តិសម្ព័ន្ធគណៈនយោបាយសង្គមកម្ពុជាវិញនៅពេលដែលរឿងរ៉ាវវាកើតឡើងនៅទីកន្លែងមួយទីកន្លែងមួយដែលមានការគ្រប់គ្រងខ្ញុំយល់ថាការស៊ើបរកអ្នកទទួលខុសត្រូវទៅពិតប្រាកដអ្នកដែលបើកដៃអ្នកដែលផ្តល់ឱកាសអ្នកដែលរួមគំនិតនៅក្នុងការឲ្យកើតមានការចែកចាយហើយការប្រើប្រាស់គ្រឿងញៀននោះគឺជាចំណុចដែលគេត្រូវតែចាត់វិធានការឲ្យបានចំគោលដៅខ្ញុំមើលទៅឃើញមនុស្សជាង300នាក់ត្រូវបានប៉ូលីសចាប់ខ្ញុំសង្ស័យថាពួកគេខ្លះក៏មិនមែនជាអ្នកដែលប្រើប្រាស់គ្រឿងញៀនអីដែរទេគឺការអ្នកខ្លះទៅតាមមិត្តភ័ក្តិទៅជួបមិត្តភ័ក្តិអីចឹងណាហើយយើងទៅដល់ពេលប៉ូលីសចម្រុកចូលទៅដោយនឹងទាំងទាំងអស់គ្នាតែម្ដងបាទអញ្ចឹងទៅវាធានាការច្បាប់បែបនេះអាចនឹងរងនឹងការរិះគន់បើមិនជាគាត់ច្បាប់ចំគោលដៅហើយមិនចំទិសដៅមួយដែលគេហៅថាជាមុខសញ្ញាដែលបង្កឲ្យមានការចាយចាយហើយនឹងប្រព្រឹត្តគ្រឿងញៀនយ៉ាងពិតប្រាកដទេនៅក្នុងក្លឹបកំសាន្តរកនេះចំពោះលោកបណ្ឌិតឈុតបន្ថងដែលជាមន្ត្រីស្រាវជ្រាវផ្នែកតំណាក់តំណងវប្បធម៌អប់រំនិងទេសចរនៃរាជបណ្ឌិតសភាកម្ពុជាគាត់ត្រូវអបអរសាទរចំពោះសកម្មភាពរបស់សមាជិកទៅលើការបង្ក្រាបគ្រឿងញៀនក្នុងទ្រីធំនៅអង្គការសិលរដ្ឋហ្នឹងបាទហើយពីការពិតបើសិនជាការបង្ក្រាបណាមួយដែលយើងធ្វើតែអ្នករីរងអ្នកមិនសំខាន់ទេមានន័យថាបញ្ហាវានៅតែកើតឡើងដដែលដូចជាយើងចង់ធ្វើឲ្យសម្រាមឬស្អាតវាតលតរអ្នកដែលពង្រីកសម្រាមហ្នឹងអ្នកដែលចោលសម្រាមអញ្ចឹងពីការពិតជារឿងសំខាន់ណាស់ដែលអាជ្ញាធរត្រូវវេកមុខរោគអ្នកនៅពីក្រោយខ្នងអ្នកដែលបង្កបញ្ហាធំជាអ្នកបញ្ជាជាអ្នកមានខ្លោងធំហ្នឹងគឺត្រូវតែរោគតែបើសិនជាមិនអាចធ្វើបានទេការបង្ក្រាបគ្រឿងញៀននេះវាគ្រាន់តែដូចជាការវេកចោលដូចដែរគឺថាគ្រឿងញៀនមិនមែនទៅតែមានថ្ងៃនេះទេគឺមានយូរហើយហើយសម្រាប់ការក៏មានបន្តបន្តប៉ុន្តែហាក់ដូចជាអត់ទាន់មានប្រសិទ្ធភាពអីធំដុំដូចនេះរូបភាពនេះ
អាចបញ្ជាក់ថាជាការចាប់ដើមមួយរបស់អាជ្ញាធរពាក់ព័ន្ធទៅលើការបង្ក្រាបគ្រឿងញៀននេះបាទសម្រាប់លោកឈុតបន្ថងការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំនៅមជ្ឈមណ្ឌលរកនេះនឹងជាឥទ្ធិពលដល់ក្លឹបកំសាន្តផ្សេងៗទៀតវាអាចជាឥទ្ធិពលអាចជាឥទ្ធិពលវាអាចទាំងល្អទាំងអាក្រក់ផងដែរបើនិយាយថាល្អនៅពេលដែលឃើញក្លឹបដ៏ធំមួយដែលគេស្គាល់បានថាអ្នកដែលជាថៅកែជានយោជកហ្នឹងក៏ជាមនុស្សសំខាន់អ្នកមានដែលមានអាជីពជាអង្គការឯផងអញ្ចឹងយើងគិតថាក្លឹបផ្សេងៗទៀតដែលទូចជាក្លឹបនេះហើយអាចមានផ្លាស់ផ្លួយដោយប្រការណាមួយកន្លងមកធ្លាប់មានការប្រើប្រាស់ឬក៏ពាក់ព័ន្ធតិចតួចនៅក្នុងរឿងនេះហ្នឹងអាចថាគាត់ចាប់ពីថ្ងៃហ្នឹងទៅគាត់ឈប់ឲ្យមានពាក់ព័ន្ធជាមួយគ្រឹងញៀនឬស្អីផ្សេងៗអានោះវាជាអតិពលមួយល្អដែរបាទប៉ុន្តែរឿងដែលយើងថាអាចអភិជីវៈនោះតែបារម្ភទៅយើងបារម្ភថាការធ្វើនេះវាមិនមានសង្គតិភាពហើយវាអាចតែធ្វើកន្លែងមួយទៀតអត់ធ្វើអីចឹងទៅអញ្ចឹងក៏ការបង្ក្រាបឬក៏យុទ្ធនាការឬការបញ្ញាចិត្តរបស់អាជ្ញាធរទៅលើការបង្ការគ្រឹងញៀននោះក៏មិនមានប្រសិទ្ធភាពដែរវាអាចជ្រុកពីកន្លែងរត់ពីកន្លែងមួយទៅជ្រុកកន្លែងមួយទៀតអាហ្នឹងជ្រុងអភិជីវៈណាអគ្គលេខាធិការរងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកម៉ាក់ជីតូបានអះអាងថាការបង្ក្រាបបទល្មើសគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលរងនេះមិនមែនជារឿងថ្មីនោះទេហើយអាជ្ញាធរគ្រងនឹងបង្ក្រាបនៅក្នុងក្លឹបកំសាន្តនានាផ្សេងទៀតនាពេលខាងមុខនេះអឺឥឡូវចេះចង់ជម្រាបជូនថាការងារនេះយើងមើលទៅដូចជាថ្មីប៉ុន្តែមិនមែនថ្មីទេការងារនេះគឺជាផែនការរបស់យុទ្ធនាការដែលមានសម្ដេចកាឡាហុងលោកបានចង្អុលណែនាំយូរមកហើយជាមួយអាដាមនាយដំសនីបកកែកម្ចាននិងជាដំនាយដំសនីតែមិនទៅនេះទៅនោះបានណែនាំមានផែនការច្បាស់លាស់ហើយតែកន្លងមកយើងគឺវិសោធ3ខែហើយមានលំពេញជំរាបមកខែផ្សេងនោះបន្តែធ្វើអារម្មណ៍នេះគឺថាយើងប្រម៉ែប្រមូលមកបានព័ត៌មានយើងបំផ្លាញហ្នឹងមិនក្រាបបានមិនធម្មតាទេអានេះយើងបណ្ដៃជំនាញបណ្ដៃជឿណាស់ណាបាទហើយការងារយើងធ្វើបន្តទៀតអត់ឈប់ទេពាក់ព័ន្ធនឹងក្លឹបកំសាន្តពាក់ព័ន្ធនឹងកន្លែងដែលសប្បាយផ្សេងផ្សេងហ្នឹងគឺមិនតែកន្លងលោកមានប្រសាហើយយើងបង្ក្រាបមិនមែនក្រាបកន្លែងក្រៅអូខេមិនមែនក្រាបក្លឹបទេគឺយើងក្រាបបទល្មើសគ្រឿងញៀនពាក់ព័ន្ធកន្លែងហ្នឹងបាទបាទនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសនជ័យអ្នកប្រើប្រាស់គ្រឿងញៀនមានពីរប្រភេទធំធំណាបាទហើយក្នុងនោះគឺយុវជននៅក្នុងសំណុំរឿងនេះមានយុវជនទៅតាមទីជនបទដាច់ស្រយាលហើយក្នុងនោះមានកូនក្មេងដែរដែលពាក់ព័ន្ធនឹងការប្រព្រឹត្តគ្រឿងញៀនហើយគេហៅថាជាអ្នកប្រើប្រាស់គ្រឿងញៀនក្រីក្ររហែមរហាមលោកសុនជ័យបន្តថាហើយមួយទៀតគេហៅថាអ្នកប្រើប្រាស់គ្រឿងញៀនបែបហឹងហាបែបមានបានគេហៅថាពួកប្រើគ្រឿងញៀនឲ្យមានឲ្យឆៃស្អាតណាអញ្ចឹងទៅពួកដែលប្រើប្រាស់គ្រឿងញៀនឲ្យមានឲ្យឆៃស្អាតហើយពួកគេជាមនុស្សដែលមានមុខមានមាត់នៅក្នុងសង្គមពួកគេក៏ជាមនុស្សដែលមានធនធានមានលុយកាក់ច្រើនមានឡានជីអីជាដើមហ្នឹងប៉ុន្តែពួកហ្នឹងអត់ទៅជក់គ្រឿងញៀននៅក្បែរកពតព្រៃដោយអ្នកជក់គ្រឿងញៀនរហែមរហាមទេតែពួកហ្នឹងគឺប្រាស់ក្លឹបជាមធ្យោបាយហើយនឹងផ្ទះសំណាក់មួយចំនួនដូច្នេះខ្ញុំយល់ថាមិនមែនតែរកមួយទេដែលកើតរឿងនេះសមត្ថកិច្ចគួរតែមានការស៊ើបអង្កេតបន្ថែមទៀតដើម្បីសម្អាតរឿងនេះបើមិនជាវាជាឆន្ទៈពិតប្រាកដបាទនៅក្នុងការកាត់បន្ថយការប្រព្រឹត្តគ្រឿងញៀនឲ្យក្រុមយុវជនបាទត្រូវមានការស៊ើបអង្កេតស្រាវជ្រាវគ្រប់ក្លឹបនៅកម្ពុជាតែម្ដងបាទបាទបាទក្លឹបយើងថាក្លឹបយុបយុបហ្នឹងយើងមើលឃើញមានច្រើនណាហើយមុខសញ្ញា
យើងឃើញដូចជាអ្នកចេញពីក្លឹបដូចជាមនុស្សហ៊ានដែរហើយអាការៈបែបនេះមិនមែនពិបាកចំណាំទេស្រួលណាបាទអ្នកមានឆ្នាំហើយមានស្រាហ្នឹងខុសគ្នាបាទលោកបណ្ឌិតឈុតបន្ថងបញ្ហាគ្រឿងញៀនវាមិនមែនត្រឹមតែមានបីនេះទេវាមានយូរមកហើយហើយការបង្ក្រាបរបស់អាជ្ញាធរហ្នឹងក៏បានឃើញធ្វើបន្តបន្តមកដែរប៉ុន្តែយើងក៏ពុំបានទៅជាទៅធ្វើការសិក្សាលោកអាចារ្យថាប្រឡងមកអាជ្ញាធរលោកជួបបញ្ហាអីជួបឧបសគ្គអីបានជាធ្វើអត់បានហើយអញ្ចឹងជាគំនិតរបស់ខ្ញុំទេថាបើទៅនេះយើងរួមចំណែកទី1ពជាបរតគុកម្ដាយខ្លួនឯងនឹងគ្រប់គ្រងកូនឲ្យបានដើម្បីកុំឲ្យកូនទៅពាក់ព័ន្ធមួយហ្នឹងត្រូវមានរបស់ហ្នឹងហើយទាំងគុកម្ដាយទាំងលោកគ្រូអ្នកគ្រូនាយកសាលាទៅគ្រប់គ្រងសិស្សរបស់ខ្លួនឲ្យបានដើម្បីកុំឲ្យវាទៅប៉ុន្តែបញ្ហាទៅជួយទាំងអស់គ្នាលោកបណ្ឌិតបន្តថាក្រៅពីគុកម្ដាយក្រៅពីលោកគ្រូអ្នកគ្រូពេលដែលវាចេញពីសាលាវាចេញពីផ្ទះវាទៅក្នុងសហគមន៍អញ្ចឹងសហគមន៍វាទៅលើអាជ្ញាធរអាជ្ញាធរទៅធ្វើម៉េចជួយបတ်ជួយបាំងជួយរារាំងជួយចាប់ជួយខត់ទៅនឹងទៀតបាទអញ្ចឹងទៅធ្វើឲ្យគ្រប់ច្រកល្ហកហើយរឿងទៀតនេះបើយើងមើលទៅវាមិនមែនជាគ្រាន់តែកម្រិតជាតិទេវាកម្រិតអន្តរជាតិវាវល់វាយនេះណាទៅទាំងផ្ទៃក្នុងអាជ្ញាធរផ្ទៃក្នុងប្រទេសអាជ្ញាធរក្នុងព្រំដែននៅកម្រិតព្រំដែនទាំងអស់ជួយគ្នាហើយបើបាត់តែយើងមិនអាចធ្វើមានទេបានតែបើសិនយើងតាំងចិត្តហើយយើងធ្វើឲ្យមាននិរន្តរភាពយ៉ាងហោចក៏យើងអាចកាត់បន្ថយបានដែរប៉ុន្តែបើសិនថាឲ្យយើងធ្វើឲ្យវាបាត់អស់ចេញពីប្រទេសយើងតែម្ដងប្រហែលជានៅមានការលំបាកនៅមានបំផាច់ច្រើនជាងទីណាលោកតឹមម៉ាឡៃតួអង្គធំបំផុតគឺតួអង្គអាជ្ញាធររដ្ឋឬក៏រដ្ឋាភិបាលលោកត្រូវមានយន្តការការលុបបំបាត់ស្ទល់គ្រឿងញៀនដែលនាំចូលនៅក្នុងប្រទេសកម្ពុជាហើយអនុវត្តច្បាប់ឲ្យបានតឹងរឹងទៅដល់អ្នកធំអ្នកឈ្មួញជនដែលនាំឲ្យមានគ្រឿងញៀនហ្នឹងលក់គ្រឿងញៀនឬក៏នាំចូលគ្រឿងញៀនហ្នឹងទៅប្រចាំទីនការតាមផ្លូវច្បាប់ហើយដាក់ទោសទណ្ឌឲ្យតឹងរឹងទី2មានគ្រូសាអប់រំកូនចៅបន្តការណែនាំយកពេលវេលារបស់គាត់ឲ្យបានច្រើនយកចិត្តទុកដាក់ជាមួយកូនចៅឬក៏យុវជនឲ្យយុវជនគំរូយុវជនដែលដើរតាមផ្លូវត្រូវហើយយុវជនខ្លួនឯងគាត់ត្រូវតែខិតខំរៀនសូត្រយកពេលវេលាធ្វើការរៀនសូត្រនិងកសាងខ្លួនឯងនៅសង្គមជាតិនេះជាផ្នែកមួយបាទដើម្បីឲ្យពួកគាត់ក្លាយទៅជាយុវជនតនៅក្នុងប្រទេសជាតិដែរស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5នឹងពេលយប់ពីម៉ោង7ដល់ម៉ោង8កម្មវិធីនេះសហការឧបត្ថម្ភដោយអសុទ្ធគីណាល់អបអសាទរគូ60ឆ្នាំរបស់អសុទ្ធគីណាល់គីណាល់ជាអសុទ្ធដែលផលិតនៅកម្ពុជាមុនគេបង្អស់និងត្រូវបានទទួលស្គាល់លើឆាកអន្តរជាតិគីណាល់កូឌីអ៊ីនសម្រាប់បំបត្តិការឈឺចុកចាប់កម្រិតខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងគីណាល់ខ្លាំងជាងការឈឺចុកចាប់សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222ក្រឹតស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្តល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះ
ពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញភ្នាក់ងារ True Money ឬភ្នាក់ងារ Li Hua Weilui ដោយមិនអស់កម្រៃសេវា LOLC គំនិតរីកចម្រើនមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសចិននិងកុំព្យូទ័រគ្រប់កម្រិត AII បើកសាខាថ្មីចំនួន2បន្ថែមទៀតក្នុងពេលឆាប់ៗនេះគឺសាខាចោមចៅនិងសាខាផ្សារថ្មីនិងសាជីវកម្មរីនណៃជប៉ុនមានអាយុកាលជិត100ឆ្នាំមានជំនាញផលិតម៉ាស៊ីនទឹកក្តៅនិងចង្ក្រានជាប់លេខ1នៅប្រទេសជប៉ុនអាចជួយដំនិងរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងខេត្តនានាឬតាមរយៈទូរស័ព្ទលេខ012 35 49 45ទស្សនៈព្រឹត្តិការណ៍ពិភពលោកជំនួបកម្ពុជារវាងសហភាពអឺរ៉ុបនិងសម្ព័ន្ធអារ៉ាប់រយៈពេលជាង1ថ្ងៃក្នុងប្រទេសអេស៊ីបបានបិទបញ្ចប់នៅថ្ងៃច័ន្ទម្សិលមិញជំនួបកម្ពុជានេះបានចូលរួមដោយប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលអឺរ៉ុបនិងអារ៉ាប់ប្រមាណជា40រូបមានសំណុំរឿងជាច្រើននៅក្នុងតំបន់ដែលជំនួបកម្ពុជាបានលើកទៅជជែករួមមានដូចជាវិបត្តិនៅក្នុងប្រទេសស៊ីរីលីប៊ីឬក៏ឬមួយក៏យេម៉ែនប៉ុន្តែមានប្រធានបទរឿងរសើបខ្លះត្រូវបានជៀសវាងទន្ទឹមគ្នានេះនឹងអ្វីដែលសហភាពអឺរ៉ុបចង់បាននៅចំពោះមុខគឺការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសអារ៉ាប់ដើម្បីបង្កើនទូននីតិរបស់អឺរ៉ុបនៅក្នុងតំបន់ប្រឈមនឹងប្រទេសរុស្ស៊ីនិងចិនខណៈដែលសហរដ្ឋអាមេរិកត្រៀមដកខ្លួនចេញសូមស្ដាប់អន្តរាគមន៍របស់គុជគុនធីរ៉ានៅក្នុងជំនួបកម្ពុជាលើកទី1នៅក្នុងរយៈពេលប្រមាណជា24ម៉ោងមានសំណុំរឿងជាច្រើនដែលសហភាពអឺរ៉ុបនិងសម្ព័ន្ធអារ៉ាប់បានលើកយកទៅនិយាយពិសេសចំនួនដែលកំពុងបន្តគ្របដណ្ដប់នៅក្នុងតំបន់មជ្ឈមបូព៌ាដោយចាប់ផ្ដើមពីវិបត្តិនយោបាយនៅក្នុងប្រទេសស៊ីរីលីប៊ីឬមួយប្រទេសយេម៉ែនទាំងនេះមិនភ្លេចនិយាយទេពីភាពចាំបាច់ក្នុងការសម្រេចឲ្យបាននៅដំណោះស្រាយបង្កើតរដ្ឋពីររួមរស់ក្បែរគ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនតែភាគីទាំងពីរហាក់បានទទួលស្គាល់ដូចគ្នាថាជំនួបលើកទី1នៅក្នុងរយៈពេល24ម៉ោងពិតជាមិនអាចរកដំណោះស្រាយសម្រាប់បញ្ហាដ៏ច្រើនសម្បើមបានទេពលគឺត្រូវឲ្យមានការរៀបចំការជួបជុំដូចពេលនេះឲ្យបានញឹកញាប់នាពេលខាងមុខពិតណាស់ជំនួបកម្ពុជារវាងសហភាពអឺរ៉ុបនិងសម្ព័ន្ធអារ៉ាប់បានធ្វើឡើងក្នុងពេលដែលតំបន់មជ្ឈមបូព៌ាបាននឹងកំពុងបន្តគ្របដណ្ដប់ដោយបញ្ហាច្រើនរាប់មិនអស់តែគេត្រូវហ៊ាននិយាយថាមានបញ្ហាខ្លះក៏អឺរ៉ុបនិងអារ៉ាប់មើលឃើញនិងយល់ឃើញមិនដូចគ្នាដែរមហាក្សត្រអារ៉ាប៊ីសាអូឌីតសាល់ម៉ានបានលើកឡើងពីវិបត្តិនៅយេម៉ែននិងបានឆ្លៀតបរិហារលើការលូកដៃរបស់ប្រទេសអ៊ីរ៉ង់គួររំលឹកថាអារ៉ាប៊ីសាអូឌីតបានដឹកនាំកម្លាំងសម្ព័ន្ធមិត្តអារ៉ាប់វាយប្រហារលើប្រទេសយេម៉ែនតាំងពីឆ្នាំ2015ចំណែកអគ្គលេខាធិការសម្ព័ន្ធអារ៉ាប់ដែលបាននិយាយពីវិបត្តិនៅស៊ីរីលីប៊ីនិងនៅយេម៉ែនមិនបានបរិហារចំប្រទេសណាមួយទេតែគ្រាន់បញ្ជាក់ពីការលូកដៃរបស់បរទេសដែលលោកចង់សម្ដៅលើអ៊ីរ៉ង់នៅយេម៉ែននិងប្រទេសទួរគីនៅស៊ីរីលោកស្រីប្រមុខការទូតអឺរ៉ុប Federica Mogherini បានអះអាងពីការចង់ឃើញជំនួបកម្ពុជាជជែកលើគ្រប់សំណុំរឿងតែក្នុងស្មារតីវិជ្ជមានរីឯប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Donald Tusk បានយល់ឃើញថាសហភាពអឺរ៉ុបនិងសម្ព័ន្ធអារ៉ាប់ត្រូវចាប់ដៃធ្វើការរួមគ្នាដើម្បីប្រយោជន៍ប្រជាជនក្នុងតំបន់ក្បែរខាងទាំងពីរនិងមិនត្រូវទុកឲ្យតំបន់មួយនេះចូលជ្រៀតជ្រែកពីប្រទេសមហាអំណាចក្នុងលោកមកពីតំបន់ផ្សេងទេទោះបីជាលោក Donald Tusk មិនបានចង្អុលចំមុខប្រទេសណាមួយក៏ដោយក៏គេដឹងថាលោកចង់និយាយសម្ដៅលើសហរដ្ឋអាមេរិករុស្ស៊ីនិងប្រទេសចិន
រុស្ស៊ីនិងចិនដែលកំពុងញញឹមបិទមាត់មិនជិតបន្ទាប់ពីប្រធាននាយកប្រដ័យអាមេរិកលោកដូណាល់ត្រាំបានប្រកាសដកទ័ពអាមេរិកចេញពីទឹកដីសេរីទីក្រុងប៉េកាំងនៅមូស្គូយល់មិនច្រឡំទេថាអស់ពីខ្លាអាមេរិកទៅសមរភូមិនៅសេរីជានំដែលត្រូវចែកគ្នាពាក់កណ្ដាលម្នាក់រវាងខ្លាចិននិងខ្លារុស្ស៊ីនេះហើយជាអ្វីដែលសហភាពអឺរ៉ុបបានចង់ឃើញនិងកំពុងបារម្ភខ្លាំងហើយកំពុងលោកលអឿនអូស្ទីសម្ព័ន្ធអារ៉ាប់ឲ្យជួយគ្រប់គ្រងខ្លួនពេលនេះអ្វីដែលសហភាពអឺរ៉ុបចង់បានតាមរយៈជំនួបកម្ពុជាអឺរ៉ុបអារ៉ាប់ពេលនេះគឺពង្រឹងកិច្ចសហប្រតិបត្តិការជាមួយសម្ព័ន្ធអារ៉ាប់ដើម្បីបញ្ជាក់ពីជំហរនិងបង្កើនឥទ្ធិពលរបស់អឺរ៉ុបនៅតំបន់មជ្ឈមបូព៌ាតំបន់មជ្ឈមបូព៌ាដែលធ្លាប់ជាដែនដីផ្ដាច់មុខរបស់សហរដ្ឋអាមេរិកនាពេលកន្លងមកតែដើម្បីអាចឈានទៅដល់ចំណុចនេះបាននិងដើម្បីបញ្ជាក់បរិយាកាសអាប់អួរនៅក្នុងជំនួបកម្ពុជាអឺរ៉ុបនិងអារ៉ាប់បានព្យាយាមឬបង្ខំចិត្តនិយាយសើសើលើសំណុំរឿងរសើបរសើបឬមិនបានលើកយកទៅនិយាយតែម្ដងដោយករណីសិទ្ធិមនុស្សនិងវាសនាអ្នកទស្សនយោបាយក្នុងប្រទេសអេស៊ីបឬមួយករណីឃាតកម្មសម្លាប់អ្នកកសែតជនជាតិអារ៉ាប៊ីសាអូឌីតលូកាសូស៊ីក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតនៅប្រទេសទួរគីជាដើមទន្ទឹមគ្នានេះមានសំណុំរឿងខ្លះក៏ត្រូវបានអឺរ៉ុបបន្តបញ្ជាក់ជាថ្មីនៅជំហររបស់ខ្លួនដោយករណីវិបត្តិសេរីដែលអឺរ៉ុបធ្លាប់និយាយថាបើគ្មានរដ្ឋាភិបាលអន្តរកាលបង្រួបបង្រួមជាតិមួយទេនោះអឺរ៉ុបនឹងមិនចូលរួមកសាងប្រទេសសេរីឡើងវិញឡើយតាក់ទងនឹងបញ្ហាជនអន្តោប្រវេសន៍ដែលភៀសខ្លួនតាមសមុទ្រមេឌីទែរ៉ាណេជំនួបកម្ពុជាបានត្រូវបញ្ជាក់ពីក្តីកង្វល់និងបដិញ្ញារួមកម្លាំងគ្នាដើម្បីទប់ស្កាត់គ្រប់ភាគីពាក់ព័ន្ធបានយល់ឃើញថាទោះបីជំនួបកម្ពុជាពេលនេះសម្រេចបានលទ្ធផលស្ដួយស្ដើងក៏ដោយមិនសំខាន់ទេអ្វីដែលសំខាន់គឺការរួមប្រជុំជាមួយគ្នាលើកទី1ដែលជាចំណុចចាប់ផ្ដើមចេញដំណើរថ្មីទស្សនៈសារព័ត៌មាននៅក្នុងនាទីទស្សនៈសារព័ត៌មានសម្រាប់ថ្ងៃអង្គារទី26ខែកុម្ភៈឆ្នាំ2019នេះយើងមានការរៀបចំជូនដោយវ៉ាន់សុគន្ធាសុស្ដីគន្ធាបាទសុស្ដីភារីជាគន្ធានៅថ្ងៃនេះខ្ញុំសង្កេតឃើញថានៅទំព័រមុខនៃការបោះពុម្ពរបស់កាសែតដែលបានចេញផ្សាយនៅក្នុងប្រទេសកម្ពុជានឹងគឺបានផ្ដោតសំខាន់ទៅលើការចូលរួមនៅក្នុងទិវាទីក្រុងស្អាតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញអញ្ចឹងសូមគន្ធាជួយលម្អិតបន្ថែមថាតើកាសែតបានឲ្យខ្លឹមសារយ៉ាងណាខ្លះទៅលើប្រធានរឿងនេះចា៎ពីរីតតងទៅនឹងរឿងនេះកាសែតកម្ពុជាថ្មីនៅថ្ងៃនេះបានរំលេចនៅរូបភាពមួយស្លឹកធំបង្ហាញពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីចុងខ្ពស់មួយចំនួនចូលរួមនៅក្នុងទិវាជាតិទីក្រុងស្អាតលើកទី7ឆ្នាំ2019ដែលបានរៀបចំឡើងកាលពីម្សិលមិញនេះនៅខាងលើរូបភាពនេះកាសែតបានឡើងចំណងជើងធំៗជាស្ទាយពីជួរថាប្រមុខរដ្ឋាភិបាលកម្ពុជាជំរុញឲ្យទីក្រុងទេសចរធំៗទាំងអស់ត្រូវតែជាទីក្រុងដែលមានខ្សែក្រវ៉ាត់បៃតងចំណែកកាសែតរដ្ឋស្មីកម្ពុជាវិញបានចាប់មុំសរសេរបែបនេះថាសម្ដេចតេជោហ៊ុនសែនប្រាប់ពលរដ្ឋកុំឲ្យតក់ស្លុតនិងព្រួយបារម្ភចំពោះអ្នកដែលមិនត្រូវបានឆ្កែខាំរឿងនេះគឺជារឿងធំបំផុតរបស់កាសែតរដ្ឋស្មីកម្ពុជាតែម្ដងសម្រាប់ការចុះផ្សាយនៅថ្ងៃអង្គារនេះរដ្ឋស្មីកម្ពុជាបានឡើងចំណងជើងរឿងនេះធំធំនិងរចនាឡើងជាស្ទាយពីជួរពេញមួយទៅទឹងទំព័រមុខតែម្ដងពីនេះដូចគ្នានឹងកាសែតរដ្ឋស្មីកម្ពុជាដែរកាសែតកោះសន្តិភាពវិញបានឡើងចំណងជើងថាសម្ដេចតេជោអំពីវិនិច្ឆ័យកុំឲ្យមានការតក់ស្លុតជំវិញការជ្រួលច្របល់អំពីរឿងជំងឺឆ្កែឆ្កួត
នៅខាងក្រោមចំណងជើងកាសែតបានបង្ហាញនូវរូបភាពប្រជាពលរដ្ឋជាច្រើនអ្នកកំពុងឈររង់ចាំចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតនៅវិទ្យាស្ថានប៉ាសឺកសនភាពបានសរសេរពីរឿងនេះដូចនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ប្រជាពលរដ្ឋទូទាំងប្រទេសកុំឲ្យមានការតក់ស្លុតចំពោះជំងឺឆ្កែឆ្កួតការអំពាវនាវនេះបានធ្វើឡើងនៅក្នុងទីវាលជាតិទីក្រុងស្អាតកាលពីម្សិលមិញនេះអភិរិយរូបភាពនៃប្រជាជនកំពុងឈររង់ចាំចាក់ថ្នាំជំងឺឆ្កែឆ្កួតនេះក៏មាននៅលើទំព័រមុខរបស់កាសែត Khmer Times ដែរនៅថ្ងៃនេះ Khmer Times បានដាក់រូបភាពនេះជារូបភាពធំតែម្ដងដោយអមជាមួយនឹងចំណងជើងជាភាសាអង់គ្លេសថាតម្រូវការខ្ពស់ថ្នាំបង្ការជំងឺឆ្កែឆ្កួតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យមានការអត់ធ្មត់ខណៈដែលប្រជាពលរដ្ឋជាច្រើនអ្នកសម្រុកមកចាក់ថ្នាំបង្ការនៅរាជធានីភ្នំពេញដែលឡាយភីរីកាសែតភ្នំពេញប៉ុកអែណោះវិញក៏មិនខុសគ្នានឹងកាសែតខាងលើនេះដែរដោយឡើងចំណងជើងស្រដៀងគ្នាថាលោកខុនសែនអំពាវនាវកុំឲ្យពលរដ្ឋតក់ស្លុតនឹងជំងឺឆ្កែឆ្កួតយ៉ាងណាក៏ដោយរឿងនេះមិនមែនជារឿងធំបំផុតរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះឡើយផ្ទុយទៅវិញរឿងសំខាន់បំផុតរបស់កាសែតភ្នំពេញប៉ុស្តិ៍គឺរឿង Facebook លោកខុនសែនត្រូវបានគេលួចចូលគ្រប់គ្រងនិងបង្ខំសារធ្វើឲ្យមានការភ័ន្តច្រឡំប្រពៃណីប៉ុស្តិ៍អាមេរិកថា Facebook លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានក្រុមទុច្ចរិតបច្ចេកវិទ្យាឬ Hacker លួចចូលដើម្បីលុបរូបថតនិងវីដេអូដែលមានប្រជាប្រិយភាពនិងបង្ខំសារធ្វើឲ្យមានការភ័ន្តច្រឡំដែលសកម្មភាពបែបនេះត្រូវបានអ្នកវិភាគយល់ថាជាភាសា hacker ក្នុងបំណងធ្វើឲ្យមតិសាធារណៈយល់ថាលោកនាយករដ្ឋមន្ត្រីយករឿងផ្ទាល់ខ្លួនធំជាងប្រយោជន៍របស់ប្រជាពលរដ្ឋរឿងនេះមែនទែនទៅក៏ជារឿងធំបំផុតសម្រាប់ទំព័រមុខកាសែតកោសនភាពនៅថ្ងៃនេះផងដែរអភិរិយកោសនភាពបានលើកឡើងថាចោលបច្ចេកវិទ្យា Facebook សម្ដេចតេជោត្រូវបានជន់អនាមិកលួចបានមួយរយៈពេលខ្លីចំណែកកាសែតផ្សេងទៀតវិញអភិរិយមិនបានចាប់អារម្មណ៍លើកយករឿងនេះមកដាក់នៅលើទំព័រមុខរបស់ខ្លួនសម្រាប់ការចេញផ្សាយនៅថ្ងៃនេះឡើយចក្រគន្ធាក្រៅតែពីប្រធានបទដែលគន្ធាបានរៀបរាប់ខាងលើនេះថាតើកាសែតមានបាននិយាយអំពីប្រធានរឿងអ្វីផ្សេងទៀតអីឬទេពិតជាមានភារីកាសែតកោះសន្និភាពរដាក្រៅតែពីរឿងខាងលើនេះកាសែតនេះក៏បានឲ្យតម្លៃទៅលើសំណុំរឿងលោកថោងសរ៉ាត់កាសែតបានឡើងចំណងជើងរឿងនេះថាថោងសរ៉ាត់ដេកលើរទេះរុញដឹកតាមឡានពេទ្យចូលសវនកម្មកាសែតបានសរសេរថារឿងក្តីឃាតកម្មលើអង្គញាអឹងមេងជឺត្រូវបានសាលាដំបងរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី25កុម្ភៈម្សិលមិញនេះបន្តបើកសវនកម្មដោយមានជនជាប់ចោទ6នាក់ក្នុងនោះ5នាក់តម្រូវឲ្យនាំមកឈរនៅក្នុងរង្វង់ក្រចកសេះដើម្បីឲ្យអង្គសវនកម្មសួរដេញដោលនិងម្នាក់ទៀតបានស្លាប់នៅក្នុងពេលឃុំខ្លួនបណ្ដោះអាសន្ននៅក្នុងពន្ធនាគារកន្លងមកចំណែកកាសែតរដ្ឋស្មីកម្ពុជាវិញបានចាប់អារម្មណ៍លើរឿងទំនាក់ទំនងរវាងកម្ពុជានិងអាល្លឺម៉ង់កាសែតបានអះអាងថាសមាជិកសភាអាល្លឺម៉ង់បញ្ជាក់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងនៅជាមួយលោកដើម្បីជួយដល់កម្ពុជាដោយឡែកកាសែតកម្ពុជាថ្មីវិញបានងាកទៅឲ្យតម្លៃលើរឿងដំណើរទស្សនកិច្ចរបស់មេដឹកនាំវៀតណាមនៅកម្ពុជាពាក់ព័ន្ធនឹងរឿងដំណើរទស្សនកិច្ចរបស់មេដឹកនាំវៀតណាមនេះកាសែតកម្ពុជាថ្មីបានសរសេរចេញជាពីររឿងជាប់គ្នានៅលើទំព័រមុខតែម្ដងទី1សរសេរថាប្រមុខរដ្ឋវៀតណាមថ្មីបានអញ្ជើញមកដល់កម្ពុជាហើយដើម្បីផ្ដើមទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងប្រទេសកម្ពុជាទី2កាសែតនេះបានសរសេរថាជំរុញទំនាក់ទំនងមិត្តភាពជាប្រពៃណីនិងសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយកម្ពុជាវៀតណាមឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតសូមអរគុណវ៉ាន់សុគន្ធាសម្រាប់បទអត្ថាធិប្បាយក្នុងនាមទីទស្សនាសាព័ត៌មាននៅថ្ងៃនេះបទយូហ្គា
អ្នកគ្រូកុងដាឡាគឺជាគ្រូបង្រៀនផ្នែកគីមីវិទ្យានៃសាលាមជ្ឈមវិចិត្រសិល្បៈគាត់បានចំណាយពេលស្ទើរពេញមួយជីវិតជាគ្រូបង្រៀនខណៈអាយុរបស់គាត់ត្រូវបានដាក់ឲ្យចូលនិវត្តន៍ទៅហើយនោះគាត់តែងតែធ្វើដំណើរតាមម៉ូតូឌុបរាប់សិបគីឡូម៉ែត្រតាំងពីកោះដាច់មកសាលាមជ្ឈមវិចិត្រសិល្បៈដែលមានទីតាំងស្ថិតនៅក្នុងខណ្ឌសែនសុខមូលហេតុដែលគាត់នៅតែប្រឹងមកបង្រៀនសិស្សគឺដោយសារតែគាត់ត្រូវការថវិកាដើម្បីព្យាបាលជំងឺប្រចាំកាយសំស្បតយូការបស់អឹងប៊ុនថននៅក្នុងបរិវេណសាលាមជ្ឈមណ្ឌលសិល្បៈតាមមានក្មេងៗសាស្ត្រានុសិស្សសាលាសិល្បៈជាច្រើនអ្នកខ្លះកំពុងសម្រាកអ្នកខ្លះគេកំពុងតែហាត់សមនៅរបាំខ្ញុំបានឆ្លៀតពេលមកជួបអ្នកគ្រូកុងដាឡាអ្នកគ្រូកុងដាឡាដែលចូលនិវត្តន៍ទៅហើយអាយុ62ឆ្នាំប៉ុន្តែគាត់បានសុំនាយកសាលាដើម្បីធ្វើការបង្រៀននៅក្រៅម៉ោងបន្ថែមទៀតក្នុងមួយថ្ងៃ2ម៉ោងខ្ញុំជាគ្រូបង្រៀននៅសាលាមជ្ឈមវិចិត្រសិល្បៈមុខវិជ្ជាគីមីបានទទួលប្រាក់អធិរជារៀងរាល់ខែខ្ញុំចូលនិវត្តន៍ហើយក៏មុខវិជ្ជាគីមីតែខ្ញុំមានជំងឺប្រចាំកាយជំងឺកលៈកាពះពវៀនហើយនឹងជំងឺទឹកនោមផ្អែមហើយរាល់ថ្ងៃនៅតែឃើញមកសាលានេះជាប្រចាំហ្នឹងថាតើមកហ្នឹងដើម្បីបរៀនតទៅទៀតឬមួយក៏មកដើម្បីអ្វីវិញមកដើម្បីធ្វើការយកលុយកម្រៃទៅមើលផលិតកម្មមើលខ្លួនទៅតែដល់ពេលមកទៅមានតកូនសិស្សចាស់ចាស់វិមុនមកគេស្គាល់និយាយសបស្ាយព័ត៌មានទៅគឺជួយមានធម៌មេត្តាជួយបង្ហោះអីទៅថាខ្ញុំឈឺធ្ងន់នៅស្គមស្គាំងអីចឹងទៅគេជួយតាមដល់មកឲ្យខ្ញុំបានលុយគ្រាន់បានប្រាក់ខែលុយលុយមកនៅដែលខ្ញុំសំទុកទុកមើលខ្លួនមួយជំងឺខ្ញុំទៅពេទ្យមួយខែពីរដងចា៎បាទទៅពេទ្យហ្នឹងអស់ម៉ានឯងម្ដងម្ដងបាទចា៎ថាសរុបទៅក៏អស់30ម៉ឺនអាអ្នកគ្រូអត់មានកូនចៅមានអីទំនុកបម្រុងទេឬយ៉ាងម៉េចអត់មានតែប្អូននៅជាមួយប្អូនតែប្អូនហ្នឹងជួយបានពឹងនៅកម្លាំងទេរឿងពឹងលុយក៏អត់បានទេព្រោះគេមានប្រពន្ធមានកូនគេដែរគេអត់សូវមានការរីចម្រើនណាស់ក្នុងជីវភាពគេសាមញ្ញវិញហ្នឹងគេអាចបានជួយយើងទៅមានកម្លាំងដែលអាចជួយឧបត្ថម្ភបានដូចមកធ្វើការហ្នឹងគេដកមកខ្ញុំឲ្យខ្លាយសាំងម៉ូតូគេទៅមកតាំងពីចម្ងាយប្រហែលគីឡូដែរបាទចម្ងាយហ្នឹងវា100គីឡូណាតាំងពីកោះដាច់បាក់ខែមកហើយរហូតដល់ត្រឡំជុំចិត្តសិល្បៈហ្នឹងជិះពីយើងទៅមកហ្នឹងក៏យើងធ្វើលោកច្រឹបទៅមកថាអញ្ចឹងមកម៉ោងប្រហែលហើយទៅវិញម៉ោងប្រហែលចូលម៉ោង1ចេញម៉ោង4កន្លះជាប្រចាំរៀងរាល់ថ្ងៃឬយ៉ាងម៉េចចាដល់ខ្ញុំមកដល់2ថ្ងៃគឺអង្គាហើយនឹងពុតគេមិនឲ្យបរៀនជ្រើទេព្រោះយើងចាស់ហើយអញ្ចឹងកម្លាំងវាថមថយមានអាយុ62ឆ្នាំអ្នកគ្រូកុងដាឡានៅតែបន្តការបង្រៀនមុខវិជ្ជាគីមីវិទ្យាថ្នាក់ទី7ថ្នាក់ទី8និងថ្នាក់ទី9ជាមុខវិជ្ជាបន្ថែមទៅលើមុខជំនាញរបស់សិស្សនៃសាលាមជ្ឈមសិក្សាវិចិត្រសិល្បៈដែលមានទីតាំងស្ថិតក្នុងខណ្ឌសែនសុខខាងជើងឈៀងខាងលិចទីក្រុងភ្នំពេញបានអ្នកគ្រូមានការតូចចិត្តអីទេឃើញគេមានក្រុមគ្រួសារគេមានកូនចៅនៅពេលដែលមានបញ្ហាមានក្រុមគ្រួសារកូនចៅគេជួយទំនុកបម្រុងឬក៏អាចជួយមើលថែលើកទឹកចិត្តឲ្យសម្រាប់អ្នកគ្រូសុខចិត្តរក្សាភាពនៅលីវហាក់ដល់មានបញ្ហាហាក់ដូចជាមានភាពឯកោខ្ញុំនៅភាពខ្ញុំជាសង្ឃឹមក្នុងឆាកជីវិតណាខ្ញុំត្រូវតស៊ូព្រោះខ្ញុំមានកូនសិស្សខ្ញុំកូនសិស្សខ្ញុំប្រាប់ថាបើខ្ញុំមានវិបត្តិយ៉ាងណាតែទៅគេគេជួយម្លេចទុកខ្ញុំមានសង្ឃឹមលើទំនុកកូនចិត្តកូនសោះខ្ញុំខ្លាចដែរហើយខ្ញុំខំទ្រាំទៅកូនពូជីវិតយើងគេប្រាប់យើងឲ្យឈប់មិនអ្នកដែលឲ្យយើងឈប់តែអ្នកដែលពិបាកគឺយើងកាលណាយើងឈប់យើងអត់បានកម្រើកម្លាំងពលកម្មអីខ្លះខ្លះស្រីអីដែរអីអញ្ចឹងទេយើងនៅស្ងៀមមួយកន្លែងជំងឺនឹងវាកាន់តែធ្ងន់ទៅទៀតអញ្ចឹងយើងត្រូវតែមានការចិញ្ចឹមកម្មភាពខ្លះខ្លះ
អ្នកគ្រូរាល់ថ្ងៃការបង្រៀនហ្នឹងបង្រៀនមុខវិជ្ជាគីមីដដែលឬមួយក៏បង្រៀនមុខវិជ្ជាអីនៅសាលាជាសាលាសិល្បៈទេប៉ុន្តែមានផ្នែកគីមីវិទ្យាដែរចាសាលាជាសាលាសិល្បៈប៉ុន្តែគេមានការអប់រំបំពន់ពីវិជ្ជាទូទៅដែរមានតាំងពីកណិតរូបគីមីខ្មែរធម្មតាគ្រាន់តែគេបន្តយើងចំណេះវិជ្ជានឹងទទួលបានតែ1ភាគ4ទេការអប់រំគូក្បាលកូនសិស្សទទួលបានពីព្រោះកូនសិស្សជាប់បច្ចេកទេសអញ្ចឹងបំពន់ជាការបំពេញបំណងគ្រាន់តែជាការបំពេញទិញទួតទិញទួតដល់ឲ្យដល់កូនសិស្សនឹងមានការយល់ដឹងខ្លះខាងវិជ្ជាទូទៅអ្នកគ្រូកុងដាឡាជាស្ត្រីនៅលីវស្ទើពេញមួយជីវិតដោយមិនមានកូនចៅនោះទេមូលហេតុដែលគាត់មិនយកស្វាមីដោយសារខ្លាចប៉ះពាល់ពេលវេលាធ្វើការងារជួយសង្គមនេះជាការលើកឡើងរបស់អ្នកគ្រូកុងដាឡាអ្នកគ្រូមិនមានក្រុមគ្រួសារកូនចៅស្វាមីទេឬចាអត់មានទេខ្ញុំនៅលីវរហូតតាំងពីជំនាន់ប៉ុលពតមកមូលហេតុហើយបានជាមិនយកគ្រួសារបាទមូលហេតុទី1គិតថាជំងឺអេដវារោគរឿនវារោគរៀនជំងឺទី2គឺរោគប្រចាំមិនអាចធ្វើអីបានតែធ្វើអីបន្តិចរត់ដល់ឈ្លោះរត់ទៀតវាយកាប់វាយចាក់នេះខ្ញុំមើលឃើញអញ្ចឹងខ្ញុំអត់ហ៊ានយកហើយទី3រឿងកូនញ៉ែអញ្ញាតតមានកូនទៅណាធ្វើការអីអត់មូលឲ្យមរាជាបានស្រួលទេអញ្ចឹងមកខ្ញុំអត់យកសុំគិតថាខ្លួនមួយសុំគិតទីពឹងរស់នៅខ្លួនឯងទៅទោះបីឆ្លាតក៏យើងមានន័យត្រូវតស៊ូក្នុងជីវិតយើងគេឲ្យគឺជាការសប្បុរសធម៌របស់គេតែយើងជាមនុស្សត្រូវតែមានការតស៊ូក្នុងជីវិតទោះបីជាក្រលំបាកយ៉ាងណាត្រូវតស៊ូឲ្យអស់កម្លាំងកាយចិត្តតាមជាមនុស្សក៏កុំនៅដេកចាំផប់ព្រៀងចំណាំខ្ញុំជាមានកំណត់អញ្ចឹងមានន័យថាអ្នកគ្រូសុខចិត្តលះបង់សេចក្តីសុខតខ្លួនមិនយកស្វាមីដើម្បីមានពេលវេលាច្រើនសម្រាប់ឲ្យធ្វើការងារជាគ្រូបង្រៀនគីមីដែលអ្នកគ្រូចាត់ទុកថាជាការងារជួយជាតិចាខ្ញុំជាគិតអញ្ចឹងតយកទៅវាពិបាកទៅពិបាកទៅរឿងញ៉ាំជំងឺអេហ្នឹងមិនមែនធម្មតានេះជំងឺហ្នឹងពិបាកហើយជំងឺរោគប្រចាំយកមកប្តីផឹកធ្វើបាបអីអញ្ចឹងក៏ខ្ញុំឃើញព័ត៌មានអញ្ចឹងមិនដល់ខ្ញុំក៏អត់យកហើយណាមួយទៀតម្ដាយខ្ញុំម្ដាយធំខ្ញុំគេអ្នកដតីបងប្អូនគេមានប្តីមានប្រពន្ធគេចេញទៅខែខ្ញុំនៅលីវនៅបានប្រើគាត់បានរហូតដល់ថ្ងៃស្លាប់ប្រើគាត់បានច្រើនជាងគេមើលអ្នកមានគុណហ្នឹងមានរូបរាងស្គមស្គាំងអ្នកគ្រូគុងដាឡាដែលចូលនិវត្តរូបនេះមានជំងឺប្រចាំកាយច្រើនមុខហើយកំពុងតែត្រូវការថវិកាដើម្បីព្យាបាលបច្ចុប្បន្នគាត់បានទទួលថវិកាមួយចំនួនគឺបានមកពីប្រាក់ខែចូលនិវត្តរបស់គាត់ជាគ្រូបង្រៀននិងថវិកាមួយចំនួនទៀតបានមកពីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសហើយលើសពីនេះទៅទៀតអតីតកូនសិស្សរបស់គាត់ដែលធ្លាប់រៀននៅសាលាមធ្យមសិក្សាវិចិត្រសិល្បៈដែលបានរៃអង្គាសប្រាក់ដើម្បីជួយរូបគាត់ក្រោយពេលដែលមានពួកមានសបផ្សាយជាច្រើនអំពីអ្នកគ្រូថាមានជំងឺផងអីផងហើយដែលកំពុងខ្វះខាតថវិកាហ្នឹងឃើញមានសប្បុរសជនជាច្រើនរដ្ឋការិយាល័យស្ដាយមានសប្បុរសជនបាននាំយកថវិកាមួយចំនួនយកមកឲ្យអ្នកគ្រូតើតើតាំងពីអ្នកគ្រូមានបញ្ហាមកមានសប្បុរសជនប្រមាណអ្នកហើយដែលគេបានចាប់អារម្មណ៍ជួយឧបត្ថម្ភអ្នកគ្រូបាទតើច្រើនណាស់ផលជា40 50ផលជា40អ្នកជាងនេះក៏លើសពីហ្នឹងតែថវិកាហ្នឹងក៏បានខ្លះអ្នក10រៀលទៅខ្លះក៏20ទៅខ្លះក៏មាន100ដែរចាមិនមែនជាតិ100ណោះក៏មិនមែនជា10 20ទៀតអត់ដែរសប្បុរសជននឹងជាកូនអតីតកូនសិស្សរបស់អ្នកគ្រូឬមួយក៏មនុស្សទូទៅបាទខ្លះជាកូនសិស្សខ្លះជាសាមញ្ញធម្មតាអត់ស្គាល់គ្នាតែដល់គេមើលការបង្ហោះបង្ហើរខាង Facebook កូនសិស្សកូនសិស្សខ្ញុំកាលពីជំនាន់មុនគ្នាអាយុថាជា35 34ហ្នឹងវាបោះជួយបោះព្រោះអណិតខ្ញុំឃើញខ្ញុំស្គមខ្ញុំឈឺអញ្ចឹងគេជួយ share ឲ្យទៅគ្នាច្រើនទៅក៏មហាជននឹងក៏ទួយល់ដឹងនៅមានការរៀបរាប់ព័ត៌មានវែងឆ្ងាយថាខ្ញុំមានការទីតលមើលខ្លួនឯងថែខ្លួនឯងអញ្ចឹងទៅគេក៏ស្ ياء ទៅមិត្តភក្តិច្រើនគ្នាគេក៏យកឲ្យ
ខ្ញាល់តាមវិញខ្លះមកខ្ញាល់តាមទ្រូមនីអីខ្លះអញ្ចឹងទៅអ្នកគ្រូកងដឡាគឺជាកូនគ្រូសាគ្រូបង្រៀនស្រាប់ទៅជាមូលហេតុដែលអ្នកគ្រូចាប់យកអាជីពមួយនេះតែប្រាក់ខែនៅតែជាបញ្ហាចោតនៅឡើយហេតុអីបានជាចាប់អាជីពជាគ្រូបង្រៀនបាទខ្ញុំចောက်អាជីពជួងគ្រូបង្រៀនពួកខ្ញុំឆ្លាញ់មុខវិជ្ជាបង្រៀនពួកខ្ញុំឃើញការបង្រៀនរបស់គ្រូខ្ញុំធ្វើឲ្យសិស្សជាចម្រើនទទួលចំណេះដឹងហើយដើម្បីជាយកចំណេះវិជ្ជានឹងទៅប្រើប្រាស់សម្រាប់អនាគតរបស់ខ្លួនឯងម្នាក់ម្នាក់ជួយប្រទេសជាតិដល់ខ្ញុំឆ្លាញ់មុខវិជ្ជានឹងប៉ុន្តែសម្រាប់ប្រាក់ខែគ្រូបង្រៀននៅពេលបច្ចុប្បន្នវិញថាតើអាចផ្គត់ផ្គង់ជីវភាពបានគ្រប់គ្រាន់ទេបាទខែបច្ចុប្បន្នឥឡូវដោយសារខ្លួនខ្ញុំមិនប្រែទេប្រាក់ខែបានតិចវាមិនគ្រប់គ្រាន់នឹងហើយបាទខ្ញុំជាមកវិញដើម្បីយកលុយមកនឹងសំទៅណាគេមិនតល់ឲ្យបើកលេនតើយើងសំទៅណាណាទឹកវាបាន8ម៉ោងដែរក្នុង1ម៉ោងហ្នឹងគេឲ្យ80000ឬ10000ជាងតិចតួចតាមខ្ញុំដឹងខ្ញុំមិនបានជួគេច្បាស់ទេចាគេនឹងសំទៅដើម្បីមើលជំងឺមើលខ្លួនឧបត្ថម្ភខ្លួនឲ្យបានខ្លួននឹងកុំឲ្យមានជំងឺរ៉ាំរ៉ៃនៅដេកមួយកន្លែងខ្ញុំត្រូវតតស៊ូមកពេលថ្ងៃខ្លះខ្ញុំនៅផ្ទះខ្ញុំក៏ត្រូវហាត់ប្រាណឲ្យបានច្រើនធ្វើការងារផ្ទះលើកដៃលើកជើងកុំឲ្យខ្ញុំនៅកន្លែងតខ្ញុំនៅមួយកន្លែងជំងឺនឹងវាធ្វើឲ្យខ្ញុំនឹងក្រោកដើរលែងកើតហើយខ្ញុំត្រូវតធ្វើការដោយសារតែមានជំងឺប្រចាំកាយផងនោះអ្នកគ្រូគង់ដុល្លារកំពុងតែខ្វះខាតថវិកាដើម្បីព្យាបាលជំងឺទៅសម្រាប់ចិត្តទៅបង្រៀនបន្ថែមក្រៅម៉ោងដើម្បីជាការហាត់ប្រាណផងខណៈដែលរូបគាត់ត្រូវបានចូលនិវត្តទៅហើយនោះខ្ញុំមានសំណូមពរថាបើសពដុសធွားចង់ជួយខ្ញុំក៏ខ្ញុំអរដែរសូមជួយជាថវិកាតាមវិញឬក៏តាមទ្រូមនីអីហ្នឹងមកខ្ញុំទទួលតាមទធាអត់ទៀមទីអីច្រើនទេប៉ុន្តែបើមិនបានក៏ខ្ញុំក៏អត់ទៅចិត្តទៅខ្លាំងព្រោះមនុស្សត្រូវតែធ្វើការរៀនរស់ខ្លួនឯងអត់កំពឹងអ្នកណាយើយើងតាំងទេវតាទេវតាជួយយើងតាទៅយើងនឹងឧស្សាហ៍ជាយើងខ្លួនយើងបានទេវតាជួយយើងជាក្រោយបើអ្នកលោកអ្នកមានសពបដោះលោកញាតាមមកខ្ញុំក៏ទទួលអំណរនឹងដែរទទួលថ្មីអំណរគុណទុកជាមុនចាក្នុងជីវិតរបស់អ្នកគ្រូមកដល់អាយុ60ឆ្នាំជាងថាតើបច្ចុប្បន្នមានវិបត្តិសេរីអីទេនៅពេលដែលយើងនៅខ្លួនមួយអត់មានក្រុមគ្រួសារហើយនៅពេលដែលជួបបញ្ហាដូចសពថ្ងៃហ្នឹងមានថាមានវិបត្តិសេរីអីឬក៏គិតថាមិនមានវិបត្តិសេរីអីទេខ្ញុំជាគិតថាជាកម្មអកុសលរបស់ខ្ញុំដែលខ្ញុំត្រូវទទួលព្រមមនុស្សគ្រប់គ្នាតែខ្ញុំជាមនុស្សទីជំងឺអញ្ចឹងដល់មានជំងឺហើយយើងត្រូវតែខំរកវិធីការព្យាបាលយើងមិនត្រូវថាអស់សង្ឃឹមជីវិតទុកឲ្យងាប់ចោលឬត្រូវតែលេខឆ្នាំឲ្យឆាប់ងាប់មកអត់គិតអញ្ចឹងខ្ញុំត្រូវតែតស៊ូពុះពារធ្វើការខ្លួនឯងឬអ្នកណាមានសពឡោះធោះជាជំនួយខ្ញុំក៏ទទួលពីគេមកដើម្បីយកគត់គង់ជីវិតខ្ញុំឲ្យបានជាដីសក់តរមុខទៀតRFIលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងអស់គ្នាសូមថ្លែងអរគុណចំពោះភក្ដីភាពនៃការតាមដានស្ដាប់របស់លោកស្រីនាងកញ្ញាហើយខ្ញុំក៏សូមជ្រាបឱកាសអរគុណដល់សីហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅក្នុងពេលនេះនាងខ្ញុំសួងសុកភេរីរួមនឹងសហការីទាំងអស់សូមជម្រាបលា